សញ្ញាដែលបញ្ជាក់ថាត뚜បបានលុយហើយនឹងលៀបសំនាងចាអញ្ចឹងសួស្ដីអ្នកនាក់ខ្ញុំនេះគឺមកនិយាយអំពីចាសញ្ញាដែលអ្នកនាក់ៗជួបហើយគឺបានលុយចូលទៅក្នុងកុងធនាគារឬមួយក៏អ្នកនាក់ៗបានទទួលលុយផ្ទាល់ដៃឬមួយក៏ជារង្វាន់អីដែលមានលក្ខណៈអធំដុំណាចាដែលអ្នកនាក់ៗរំភើបចាអញ្ចឹង តើសញ្ញានឹងមានអីខ្លះចា៎អញ្ចឹងមុននឹងតទៅទីចែកគ្នាគឺបងអូនថ្មីថ្មីកុំភ្លេចចុច Subscribe Channel របស់ខ្ញុំហើយនឹងក៏ដឹងរੂផងដើម្បីទទួលបានវីដេអូដែលខ្ញុំផុសទៅមុនគេហើយបើយល់ថាល្អអ្នកនរអាច Share ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យទទួលដឹងថាអ្នកនរជួសញ្ញានឹងគឺពិតជាទទួលបាននៅលុយឬក៏ជាត្របអីផ្សេងផ្សេងចា៎ ເຈົ້າຫນ້າດັກພວກເພິ່ນເລິກລົງສັນຍານນີ້ຄືມີຈໍານວນ5ຈ້າແດ່ຫນ້າດັກເພິ່ນຈູບໃຫ້ຄື100%ຫນ້າດັກເພິ່ນນឹងຕໍໂຕບານລຸຍក្នុងໄລຍະປີ24 mao ຫຼືກໍຕິກຈຽງນີ້ຈ້າ អ៊ីចឹងតាសញ្ញាហ្នឹងគឺមានអ្វីខ្លះយើងទៅជជែកគ្នាទាំងអស់គ្នានេះអ្នកនរគ្នានៅពេលដែលយើងអនុវត្តនៅ Lord Shakser ឬក៏ដូចជាយើងមិនអនុវត្តក៏ដោយតាតែពេលដែលយើងជួបនៅសញ្ញាបែបហ្នឹងគឺ5គឺអ្នកនរគ្នានឹងទទួលបាននៅលុយណាលុយហើយនឹងទ្រពហ្នឹងគឺសញ្ញាទី1ដែលអ្នកនរគ្នាជួបគឺធេតតងទៅនឹងអ្នកនរគ្នាមានលុយដែរចេញចា៎ គឺបានន័យថាចេញលុយចំណាយចា៎អញ្ចឹងអ្នកនរនរខ្ញុំជួបការចំណាយមួយរៀងច្រើនចា៎អញ្ចឹងបើសិនជាសញ្ញាលុយគឺចូលមកគឺធំបានធ្វើឲ្យរំភើបចា៎ក៏ប៉ុន្តែសញ្ញាដែរអ្នកនរខ្ញុំមានគឺចេញលុយចា៎ចេញលុយឧទាហរណ៍ថាអ្នកនរខ្ញុំត្រូវបានផេទៅលើអ្វីមួយយ៉ាងដូចជាការថ្លៃសិក្សាកូនឬមួយក៏ជា អ៉ពេទៅលើអអ្វីៗផ្សេងៗដែលរៀងមានចំនួនច្រើនចាអញ្ចឹងចំនួនលុយដែរអ្នកនាក់នាក់គ្នាចេញទៅនោះចាអ្នកនាក់គ្នានឹងទទួលបានមកវិញគុណ2គុណ3គុណនឹង10នៅចំនួនលុយដែលអ្នកនាក់គ្នាបានចេញចាអញ្ចឹងពេដែរអ្នកនាក់គ្នាមានលុយចេញសូមកុំបារម្ភចំពោះការដែលចេញលុយនោះត្រូវដឹងថានោះគឺជាសញ្ញាដែលអ្នកនាក់គ្នានឹងបានលុយនោះត្រឡប់មកវិញ twe kun ចាឬក៏លឺនឹងច្រើនជាងនឹងចាហើយសញ្ញាទី2អ្វីដែរអ្នកនរគ្នាបានជួបគឺត定តទៅនឹងកាញាក់ចាត្របកភ្នែកចាអញ្ចឹងកាញាក់ត្របកភ្នែកគឺជារឺមួយដែលមានតាំងពីបរមរានមកមែនអត់អ្នកនរគ្នាតែងតែចំណាំថាអូឲ្យតែញាក់ត្របកភ្នែកខាងណេះគឺមានអីមានអីហេតុលៀបអីអញ្ចឹងទៅចាអញ្ចឹងអ្នកគ្រូក្រាន់តែចង់និយាយថាបើស្ិនជីអ្នកនរគ្នាញាក់ត្របកភ្នែកខាងឆ្វេង គឺអ្នកនាក់អរគ្នានឹងមានលៀបចាមានលៀបចាអញ្ចឹងនេះគឺជាចំណាំរបស់អ្នកនាក់អរគ្នាទេអ្នកនាក់អរគ្នាគួរតែចំណាំពីព្រោះថាការញាក់ប្របកភ្នែកនេះវាទៅលើអអាស្រ័យលើការចំណាំរបស់អ្នកនាក់អរគ្នាចា អញ្ចឹងបើសិនជាអ្នកនរគ្នាធ្លាប់ចំណាំថាញាក់ឆ្វេងមានលៀបញាក់ស្តាំមានរឿងចាអញ្ចឹងគឺការពីរអ្នកគ្រូអត់ដឹងលອດឆាក់សឹងពីតូចគឺឲ្យតែញាក់អីទៅថារៀងមិនសូវស្រួលគឺអ្នកគ្រូយកយកមេជឹងញីណាអ្នកនរគ្នាយកមេជឹងញីកន្លែងដែលគិតថាអត់អត់ល្អនឹងចាអញ្ចឹងសញ្ញាដែលអ្នកនរគ្នាញាក់តបភ្នែកខាងឆ្វេងណាចាខាងឆ្វេងញាក់ខាងឆ្វេងហ្នឹងគឺអ្នកនរគ្នានឹងទទួលបាននៅ លិបសំណាងចាគឺលុយកាក់គឺអ្នកនរគ្នាអាចញាក់រយៈពេលត្រឹមតកន្លះម៉ោងឬក៏1ម៉ោងគឺលុយចូលតែម្ដងណាចាឬមួយក៏ដល់មួយថ្ងៃញាក់ពីថ្ងៃហ្នឹងស្អែកឡើងបានលុយណាអញ្ចឹងកាលនេះអ្នកគ្រូមិនបជាតកតងទៅនឹងថាឆ្វេងស្ដាំទេគឺស្រេចតែលើអ្នកនរគ្នា អឺសន្តម្មត់ខ្លួនឯងចំណាំមើលខ្លួនឯងណាចាពីប្រូកាញាក់នេះវាអាស្រ័យទៅលើសរីរៈកាយរបស់អ្នកនរគ្នាចាអញ្ចឹងគឺការញាក់នេះគឺអឺអ្នកនរគ្នាចាសង្កេតមើលដល់ខ្លួនឯងណាហើយនឹងសញ្ញាទី3គឺអ្នកនរគ្នានឹងជួបមេអំបៅចាអញ្ចឹងអ្នកនរគ្នាមានអំបៅគឺជាសាមួយដែលបច្ចាកថាអ្នកនរគ្នាមានលៀបហើយគឺគាត់ហើមក ជាមួយនឹងអ្នកនាក់អោកគ្នាហាវមកបាយបាយបាយគឺជាមេអម្បៅដែលមានពណ៌ចាមានពណ៌ស្រស់ស្អាតចាมันបញ្ជាក់ថាមេអម្បៅពណ៌ខ្មៅទេគឺពណ៌លឿងចាឬមួយក៏ពណ៌សឬក៏ជាពណ៌កាឈូកអីចឹងទៅដែលគេហាវមកឲ្យអ្នកនាក់អោកគ្នាឃើញក្នុងរយៈពេល1ផ្លែចាបានជាហាវមកចាទាំងដូចថាហាវពេលដែលអ្នកនាក់អោកគ្នាមិននឹកស្មានដល់ហ្មងថាឯងទៅศูนย์ការស្រោបការស្រោបមេអម្បៅឯង គឺអ្នកនាក់នាងឃើញនៅក្នុងចន្លោះពេលដែរអ្នកនាក់នេះកំពុងបកបផលអីបកបកិច្ចការងារអីទៅស្រាប់តែឃើញមេអំបៅហ្នឹងដល់ចៃដនចាអញ្ចឹងអ្នកនាក់នាងជួបនៅលៀបនោះគឺរយៈពេល1ម៉ោងឬក៏12ម៉ោងឬក៏2 3ម៉ោងអីហ្នឹងគឺលឿនបំផុតចាហើយនៅសញ្ញាទី4ដែរអ្នកនាក់នាងបានជួបមុននៅអ្នកនាក់នាងញាក់ភ្នែកមុននៅអ្នកនាក់នាងជួបមេអំបៅគឺអ្នកនាក់នាងជួបទៅនឹងលេខចា នឹងលេខដែរអ្នកនាក់គ្នាជួឧទាហរណ៍ថាអ្នកនាក់គ្នាចង់បានលុយនឹងហ្នឹងឯងជាកម្រិតថាមានអ្នកសងឬមួយក៏ជាអីផ្សេងផ្សេងអ្នកនាក់គ្នានឹងជួបនៅលេខ777ចាគឺជាលេខដែរចង់និយាយអំពីសិចប្រាថ្នាដែរអ្នកនាក់គ្នាមកនឹងសម្ប្រាច់ចា អ <Net> ញ <-hertz> ្ចឹងកន្លែងហ្នឹងគឺលេខ7ប៉ុន្តែបើសិនបើអ្នកនរគ្នាมันបានប៉មទេចាគឺនឹងជូបនៅលេខ8 8 8ចាអញ្ចឹងលេខ8បើអ្នកនរគ្នាជូបកាន់តែច្រើនលុយនោះគឺចូលមកមានចំនួន ចរើនផងដែរចាអញ្ចឹងអ្នកនរគ្នាត្រូវចំណាំមើលណាចាហើយបាច់ឆ្ងល់ទេឧទាហរណ៍ថាហេជួបលេខឆ្ងល់អ្ហ្មេចមិនជួបលេខអញ្ចឹងអា្មេចមិនជួបលេខអញ្ចឹងអាឡៃតារុករកស្រៅជ្រាវចងល់របស់ខ្លួនឯងមីសអាឡាញម៉ិនគឺយើងហួសចាយើងហួសនៅសញ្ញាលុយនឹងអញ្ចឹងយើងត្រូវដឹងថាឲ្យតែឃើញលេខ7 7 7ឬមួយក៏លេខអីក៏ដោយគឺអ្នកនរគ្នា រិយរាយមនោទៅរកសេចក្តីបំណងឬក៏ជាលុយកាក់របស់អ្នកនរអ្នកនរអ្នកៗទៅគឺបានន័យថាខូក្បាលរបស់អ្នកនរអ្នកនរអ្នកៗកំពុងតែប្រជែងនៅហ្វ្រេកង់ចាជួបជាមួយនឹងលុយចាអញ្ចឹងលុយនឹងចូលនៅក្នុងដៃរបស់អ្នកនរអ្នកនរអ្នកៗក្នុងរយៈពេល24ម៉ោងឬក៏តិចជាងនេះចាហើយនៅសញ្ញាចុងក្រោយសញ្ញាទី5ចាសញ្ញាទី5មុននឹងអ្នកនរអ្នកនរអ្នកៗបានលុយរយៈពេល24ម៉ោង អ្នកនាក់ដល់គ្នានឹងជួបរឿងសេតចារឿងកើតទុកចាអឺអ្នកគ្រូហេតុអីបានតឹងជាងយ៉ាងវិញអ្នកដល់គ្នានឹងមានអារម្មណ៍ថាស្រងេះស្រងោចចង់យំចានោះគឺជាសញ្ញាដ៏ពិសេសបំផុតវិព្រោះថាចក្រវ័តគឺមានធម៌ពុលពិសេសមកក្បែរខ្លួនរបស់យើងដែលធ្វើឲ្យអារម្មណ៍របស់យើង ឬរំភើបផងដូចជាប្របុកចរបុកចរបាល់គឺគាត់បានដកយកនៅធាមពុលដែលយើងធ្លាប់មានហើយដកចេញដើម្បីដាក់នៅធាមពុលថ្មីដាក់លុយនឹងចូលដែលធ្វើឲ្យយើងមានអារម្មណ៍ថាដូចជាបាត់បង់អ្វីមួយចាំងដូចជាចង់អស់សង្ឃឹមបន្តិចអីបន្តិចគឺអ្នកខ្លះគឺយើងក៏ស្រោចទឹកភ្នែកឲ្យគេងលក់នោះបើកភ្នែកឡើងនឹងទទួលបាននៅលុយ ចាអញ្ចឹងនេះគឺជាសញ្ញា5ដែលអ្នកនរគ្នាអាចជួបនៅសញ្ញាមួយណាឬមួយក៏អ្នកនរគ្នាជួបទាំងអស់អ្នកនរគ្នាអាចខមមិនមកខាងក្រោមដើម្បីឲ្យមិត្តភក្តិយើងដឹងផងណាចាអញ្ចឹងសញ្ញាពិសេសនេះអបអរសាទរអ្នកនរគ្នានឹងទទួលបាននៅលុយកាក់ឬមួយក៏ជាទ្រព្យឬមួយក៏ជា រង្វាន់អីដែលធំចា៎អញ្ចឹងអរគុណច្រើនអ្នកនរសម្រាប់ការតាមដានវីដេអូហើយបើសិនជាអ្នកនរចង់ join នៅក្នុង VIP ដើម្បីចាទទួលបានការបន្ថែមនៅកលឹះផ្សេងៗចាក៏ដូចជា technique របស់ manifestation អីផ្សេងៗគឺអ្នកនរអាច join ទៅក្នុងក្រុម VIP ចាគឺអ្នកនរ pay តិចតួចក្នុងមួយខែដើម្បីទទួលបាននៅកលឹះការ ចឹងអរគុណច្រើនអ្នកនរគ្នាចាសម្រាប់ការតាមដានវីដេអូហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន